ខោរាសកម្មនៅក្នុងព្រះនាមព្រះម្ចាស់ព្រះយេស៊ូក្នុងព្រះនាមព្រះម្ចាស់ព្រះយេស៊ូយើងដុតកំទេចបញ្ឆេះគ្រប់ទាំងអាសនាមុនញោមកុំទៅឆ្ងល់អីវាជាវិធីរំងាប់ចិត្តអ្នកចូលក្នុងសាសនាគេក្នុងសាសនាគេមានចូលមានចេញដូចរុនកដាមអញ្ចឹងចូលក៏មានលក្ខខណ្ឌចេញក៏មានលក្ខខណ្ឌដូច្នេះអាការចូលមានលក្ខខណ្ឌដើម្បីសាងទំនុកចិត្តឲ្យយើងជឿជាក់ឬបង្កើត នៅភាពអស្ចារក្នុងចិត្តឆ្លាក់ស្នាមអីមួយឲ្យវាប្លែកក្នុងចិត្តហ្នឹងឬឲ្យអ្នកចូលហ្នឹងមានទទួលអារម្មណ៍ថាទទួលអារម្មណ៍ថាខ្លួនឯងហ្នឹងត្រូវបានជំរះសាថ្មីលៀងសាថ្មីអញ្ចឹងគេធ្វើកិច្ចអញ្ចឹងឯងគេឲ្យបន្ទោសគេឲ្យស្ដីទៅលើការជឿការពឹងពាក់របស់អ្នកចូលចាស់ចាស់ពីមុនហ្នឹងអញ្ចឹងទៅឲ្យគេ ថាអាស្អីដែលយើងធ្លាប់កាន់ពីមុនហ្នឹងជារយៈជាខ្មោចជាសត្រូវជាអីចឹងណាដល់ពេលមនុស្សយើងល្ងងលើគេនិយាយចឹងគេថាខ្លួនឯងកំពុងចេញពីភាពពងវែងហ្នឹងហើយចូលទៅកាន់ភាពភ្លឺស្វាងអីយេមកវាទៅចឹងទៅណាខ្ញុំឃើញក្បួននៃបោះគេនេះគេឲ្យយើងចូលក្នុងពីងទឹកចូលពីងទឹកលៀងបាបលៀងអីចឹងបាបឯណាទៅលៀងពីងទឹកនោះ មានពើអក្រក់ណាលៀងដោយអញ្ចឹងអត់ទេអូថោយើងជាចោលអញ្ចឹងគេមិនតាន់កាត់ក្តីយើងរត់រួចមកយើងទៅចូលពីងទឹកលៀងមិនក៏វានៅតែចោលដែរគុំថាសង្គមពុទ្ធសាសនាសង្គមអ៊ីស្លាមសង្គមយេស៊ូនោះក៏មិនលើកលែងដែរមានរដ្ឋបាលប្រទេសដែលកាន់យេស៊ូនឹងលើកលែងឲ្យចោលណាស់អត់ទេទ្រឹស្ដីទ្រឹស្ដីដល់ពេលការអនុវត្តមានទៅតាមព្រះណាផ្ទុយពីព្រះណាមានបាបមានពើអក្រក់ណាលៀងដោយសារ ការធ្វើរបស់ខ្លួនអត់ទេចិត្តរបស់យើងមានមន្ទិលទាំងប្រមាណវានៅទាំងអស់ពើក្រក់ដែលយើងធ្លាប់ធ្វើសល់ស្នាមក្តៅក្រហាយដល់គេទាំងប្រមាណវានៅទាំងអស់មានបាត់ទៅណាវាប៉ុន្តែគេធ្វើអញ្ចឹងគេធ្វើយើងនឹងចូលទៅពីងទឹកឬថាយើងដុតស្អីមួយចោលឬក៏យើងថាស្អីសោតស្អីបន្ទោសស្អីមួយវាជាវិធីធ្វើឲ្យអ្នកចូលថ្មីនឹងទទួលអារម្មណ៍ថាខ្លួនឯងត្រូវបានលាងជម្រះហើយ រួចចាក់ហើយផត់ចំណងហើយវិមុនវាចងអញអញ្ចឹងអញវិញទេឥឡូវព្រះមកជួយអញ្ចឹងអានឹងវិធីបោកចិត្តវិធីបោកចិត្តពីក្នុងមកវាធ្វើអញ្ចឹងតាមពិតទៅសាសនាបើត្រឹមត្រូវវាអត់មានលក្ខខណ្ឌនៃការចូលការចេញទេខ្ញុំគ្មានលក្ខខណ្ឌទេយើងកុំបាច់និយាយដល់ព្រះយើងនិយាយចិត្តយើងធម្មតាបើយើងជាមនុស្សចិត្តល្អជានឹងបាច់ដល់ព្រះបើក្រាន់ត្រឹមតែដើម្បីណែនាំគេពយលគេដើរផ្លូវល្អមានចង់បានអីពីគេសោះចាំបាច់មានលក្ខខណ្ឌទេ ឧទោះយើងគេនៅជាមួយយើងយើងណែនាំប្រាប់និយាយប្រាប់យកចង់ឲ្យគេចម្រើនសប្តាហ៍ថ្ងៃក្រោយគេមកប្រាប់ថាម៉េចគេថាអត់ទេខ្ញុំជួបមនុស្សម្នាក់ទៀតគាត់នឹងល្អល្អជាងបងឯងទៀតហើយខ្ញុំនៅខ្ញុំចូលទៅនៅកន្លែងគាត់ដូចថាចិត្តខ្ញុំគាត់សុវ័យសក់ខ្ញុំគាត់ស្រួលចម្រើនជាងបងឯងទៀតខ្ញុំសុំទៅហើយសួរយើងមានត្រូវតែកអីទេមានត្រូវតែកទេណែឯងត្រូវនៅមួយអញហ្នឹងឲ្យទៅណាទៀតមានទេមានរំបែបហ្នឹងអត់ នងនាមថាជាមនុស្សល្អត្រឹមតែចង់ណែនាំគេហើយគេចម្រើនគេថាបើគេឡាយផ្សេងគេល្អជាងហ្នឹងគេទៅរឿងអីដែលយើងត្រូវតែកគេមានអសប្បាយមានអអថាអូយបើបានទៅចង់ស្រួលចិត្តគ្រាន់ថាមានការព្រួយបារម្ភខ្លះឡៃលូទៅវាខុសមានតែប៉ុណ្ណឹងដូច្នេះវាអត់មានការដាក់លក្ខខណ្ឌថាអ្នកឯងទៅចឹងចេះចុះអត់ទេអត់មានចឹងទេនៅក្នុងពុទ្ធសាសនាយើង សូមអ្នកស្ដាប់កុំច្រឡំថាឯងពុទ្ធសាសនាក៏ដាក់លក្ខខណ្ឌដែរឧទាហរណ៍ការបដិញ្ញាខ្លួនជាបាទសបាសកាមិនដែរនងថាមែនទេនងកុំច្រឡំតាមពិតទៅវាជាការប្រាប់យើងទេថាបើយើងមកពឹងថាចឹងថាពឹងទៅចុះបើយើងចូលមកសេពកូនពុទ្ធសាសនានឹងអ្នកត្រូវដឹងថាតើអ្នកពឹងពាក់លើអ្វីហើយវាយល់ចឹងគេលោចូលមកសុភះក្រាបលូនក្រាបលូនតែរឿងពុទ្ធបដិមាចឹងគេលោកបខោ បានជាគេត្រូវប្រាប់ថាទីពឹងរបស់អ្នកឯងគឺពុទ្ធពធបសង្ឃហើយដែលថាពឹងប្រពន្ធគេបញ្យល់ទៀតមិនមែនតោងព្រះឬនៅពីក្រោយព្រះហើយព្រះជួយទេកុំច្រឡំមិនមែនពឹងលើអធិនុភាពមិនមែនពឹងលើរដ្ឋបារមីឬមិនមែនពឹងឲ្យព្រះនឹងធ្វើសកម្មភាពជួយទេកុំច្រឡំពឹងព្រះនឹងលោកយើងអល់ថាឃើញធម៌ឃើញថាគុណឯក្លឹមណា ដល់ពេលទៅពឹងពធវិញមានន័យថាមិនមានយកមេរៀននឹងទៅអនុវត្តទៅគឺចង់តាញោមរៀនសូត្រអនុវត្តខ្លួនឯងទៅគ្មានណាជួយបានទេផ្លូវនឹងអញ្ចឹងបានជាគេប្រាប់ថាបុព្វបដញ្ញាខ្លួនជាបាសបាសកាគេប្រាប់ថាអ្នកត្រូវពឹងពាក់ទៅលើរតនត្រ័យពាក្យថារតនត្រ័យនឹងបីនឹងក្នុងនោះឧទោហរណ៍ពធចឹងរតនៈមួយដែរ
cứ mình này thân nè nó dọc mê riêng nóng ta ăn ở vật lại khuôn ai cho nô khó trai khuôn ai sọc tốt lại khuôn ai cứ nên cái khá dương phân vẹo khó bàn những cái trực pháp mình mến mà này thà cái đạt lạc khăn thân nè bởi chôn mọc nóng sát sản nâng này trực ta bỏ vẹo xa ấy chô khuôn trực ta tùa dâu trực ta ấy mến chẳng nghe cũng như lắm nè bộ đất sản dương ăn mình lạc khăn tên nhôm cả chôn bộ đất sản mình lạc khăn trực đồ sinh chiết trực đồ rụp riêng trực đồ ca sẽ liệt vẹo đi à vì lấy ra nó buồn nóng vì miền khả thà mình đồ đại cho lại nhá khả thà vì chia lạc khăn một đại cho lại mình thà này anh ta sản ấy này anh chỉ phụi xa ấy đi ta chô tôi nó buồn vì miền ca tầm rơi khả đại đôi dưới lương cao sọ vẹo chứ bơ chẳng hỏi đôi khi nha ta vừa mềm tháng nhầm chồng sẽ liệt vẹo mấy cậu bán vô ăn chẳng hề à đấy vì chia cọp khăn rồi bọn này buồn để lại cho bàn tay chỉ tu tới bộ đồ sản miền tầm rơi ở miền tầm rơi thân ai tới chỗ vót này ai tới sẽ liệt vẹo đâu mà bẹp ni bẹp nu này anh tới chơi sầm pe này anh tới chơi sổ thò này anh tới đồ sầm bol này anh tới ở biên trong này anh bẹp na cứ bẹp nu thèm là vừa đường tham bị muốn anh đa kho là đa phải tới mà này mày liên miên hơi đa tam nong thôi tập vẫn nong trong tập tua score mình tua score ở bánh hà trong đặt nhà luôn như thế ấy ở bánh hà trong này nơi như thế ấy ở bánh hà rồi đấy bố hai đại ban giòn bố tha chụp bức tự đa tâm ta chui một hồi lo sao năng bệnh viện lại khan đấy.